ដែលជាអនុប្រធានបន្ទាប់ពីលោកកែមសុខអ្នកសង្ឃជួយសេរីក៏មានលោកសំបរិនដែលជាអនុប្រធានបន្ទាប់ពីលោកកែមសុខអ្នកសង្ឃជួយសេរីក៏មានលោកសំបរិនដែលជាអនុប្រធានបន្ទាប់ពីលោកកែមសុខអ្នកសង្ឃជួយសេរីក៏មានលោកសំបរិនដែលជាអនុប្រធានបន្ទាប់ពីលោកកែមសុខអ្នកសង្ឃជួយសេរីក៏មានលោកសំបរិនដែលជាអនុប្រធានបន្ទាប់ពីលោកកែមសុខអ្នកសង្ឃជួយសេរីក៏មានលោកសំបរិនដែលជាអនុប្រធានបន្ទាប់ពីលោកកែមសុខអ្នកសង្ឃជួយសេរីក
จับกบอย่างการชั่งไทยกับบางรัฐบาลกลุ่มนิวนาบังคับจัดดอกแรงอย่างตื้อต้นแรงจะมีคุกแต่สาสังพีไปอันตรายจิตแล้วก็เกียบจมลุยประดับจมลุยถ้าจันทร์รัฐบาลเวียดนามยังเงยตั้งรัฐบาลเวียสกัดเยาะขมายกรรมประดับกบประมาณเนี่ยประมาณอ่องนั้นจะขาดจมลุยรอกรีนอะไรจังเกียบแรงอย่างตื้อต้นเลยให้เกียบแรงได้สาสกรรมเกียบในอันตรายจิตครั้งปอบโอนในกัมพูชีในขมายกรรมกัมพูชีกรรมโกต่อว่าปัญตามันสะบานการคราดในสหรัฐอเมริกาในแคนาดาในยุโรปในออสเตรเลียนิวซีแลนด์ในกุ๊กไลน์ที่ไอ้ยังทัวร์ก็ใช้ยังทัวร์สลับฉบับนะตามฉบับอันตรายจิตแต่ฉบับสหรัฐอเมริกาในสหกุมารบลองเชิงเตอร์รัฐบาลยูเจ้ายังทำเพื่อแก้จนกว่ามันเตอร์ถ้ายังจะผมไปบัตรตึกได้ก็ตอนนี้เรายังเตรียมจะสถิตยังสถิตนั้นอันตรายจิตที่ความโตยังคือสถิตไรเพียบโครงการประชันมาเตะสถิตไรเพียบโครงการปรับปิธีบนศาสนาการท่า respect for human rights and respect for freedom of religionในทั้งที่ปรับบุญคายกันยะชนะปีปอนดับปรัมปีสหพันธ์ขมายกัมพูชีกร้อมบ้านเจนสิกได้ทลายการจมหอมุ้ยสำได้กระไดบารมอัมปีการแถลงเจาะในฤทธิประเจียทับไตนังสัตมนุษย์ในขนมประเทศกัมพูชีบรรทออปิโลกกำศแค่ประเทศกระแนปะสังครุจิตตรรถาภิบาลลุกฮุนเซนจับขลุ้นในทั้งที่ใบคายกันยะสัปดาห์กันลองเตนิสหพันธ์ขมายกัมพูชีกร้อมอัมปีวันิวเอาดังเลลุกกำศแค่ดำใบนอมหมกเนื้อสำเต็มเพียบในขนมประเทศกัมพูชีลุกถ่ายเวื้องส้มอันในคลำซาดามในสายลิขิตนี้โดยต่อติสหพันธ์ขมายกัมพูชีกร้อมเสร็จกระไดทลายกาจุ่มวิ่งนโยบายวิวัฒน์จงกรอยนกกัมพูชีสหพันธ์ขมายกัมพูชีกล่าวเมียนกาปริบรมอย่างคลั่งจำพวกกาจับขลวนลูกกำศขาประเทียนคณะปักสังกุจิตกาปีเวลีโซนโซนสามสปรามเนตีรุมลงอัตเรียดโจทั้งไงติใบไข่กัญญาชนะปีปอนดับประปีนกเกหัดทานดับบอลโลกสัตว์ทัดขนงสกัดบังกอกปีขันตุลโกกรงพนมปิงการจับครูนลูกกรรมสกขาแต่งเว้นอภัยเอกสัตสเพียระบบอาญาทอกรรมบุจีคือจิตตุงเวรุมโลบสุดหนึ่งบ่มเปลี่ยนฉบับรัฐธรรมนูญเจนักดำนางเรียพฤติกาทำไมจงกรอยนกปฏิกรรมบุจีเมียนกาบดวิจิสถานปิจิตติปไตอันดีอายกาบดประปอนซับไซปอดมีนไอเกเรกวิจิวอาซิเซรีออฟเอวิจิวสมเลงสหรัฐอเมริก VOA วัตถุสำเร็จประเจติปไตย VOD กาเซตดิคัมโบเดียเดลีนังการจับกลุ่นลูกกรรมสกขาประเทศคณะปักประชังลูกกรรมปจีบานทเวออยสติเสรีเพียบในการประจิงมาเตกันได้จังเอียดนังลัทธิประเจติปไตยดาถอยกรอยสหปอนขมายกรรมเจียกรอมสมอัมพิววเนียวดาอัญญาทอกรรมปจีนังตุลากายุติทอดอกเล่งลงกำสกายจิบันตันหนึ่งสำรับสำรวจนโยบายโดยสันติวิธีพระไอ้เลโกลกาหนิเตรอดขมายแต่มวยหนึ่งส้มอัมพีวันนี้ดอกสหกุมอันตรายจิตช่วยทั่วอันตรากุมดอกเล่งลงกำสกายจิ้งปีปอนธเนกีดับใบน้ำมกนาสกสันติเพียบหนึ่งลัทธิปเจติปไตยนกขนมปฏิกรรมเจียอการแต่เริงมอมสหรัฐอเมริกทั้งไงที่ประมวลไทยกัญญาชนะปีปอนดับประปีสหปอนขมายกัมพูชีกล่าวสมบัติแท้บัตรกบัตรจิตไดรัฐาภิบาลหลุดหุ่นแสนเจ้าประกันเลือดหลุดกำศขานุดาวโยงตามการถลายในระบบหลุดกำศแค่ในประเทศออสเตรเลียการไปชนะปีปอนดับบุญอัมพีการต่อสู้ระบบขลุ่นมาเผยชนะดำใบประช่างในระบบดักนอมระบบหลุดในยุโรปมันเตรหุ่นแสนดาวโชเลือดโกลกาจับหลวดนั่งจีการสันซ้ำการต่อสู้จิยุนะหมกเหยหายทาการได้ปรดขมายกราบหลังประช้างระบบดักนอมดาวหลบหุ่นแสนกลายกับบัชนาทนุกคือการหลังดาวซาอยู่ตัดซากจับล้วระบบกระแนปะประช้างแต่ต้องในการจับคลื่นหลบกำศขานิได้ในทั้งไงใส่หนึ่งอัตตีประบุหนึ่งดอกขายกันย่าจองสัปดาห์นี้ปรดขมายในจงเป็นปีพบโลกเมียนประเทศออสเตรเลียกันนาดาสหรัฐอเมริกหนึ่งบารังเจดัมบันเทิงปาตกการประช้างรัฐาภิบาลหลบหุ่นแสนขนมกาบรรจบเลนเอาองกาอันตรจิตอินดีไอเทิงการเงียคลอมมือกิจการบัชนาทหนึ่งกาบดสถานีสายปดมีนบรรทออาวิชุบอร์เตหนึ่งบัดสถาบันกษัตริย์เดอะแคมโบเดียเดลีเนจจรวมเตรียมตีเอารถาพิบาลลุคนแซดดอกเลงลุกกำศค้าดอยอัดและขันหนึ่งเอาเมียนกากรบสัตว์มนุษย์หนึ่งลัทธิประจีธาปไตในขนมประเทศกัมพูชีลุก
លោកហ៊ុនសែនបញ្ជាឲ្យស៊ើបអង្កេតនិងចាប់អ្នកពាក់ព័ន្ធសំណុំរឿងកម្មករបាតុកម្មនៅផ្លូវវែងស្រេងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបញ្ជាឲ្យស៊ើបអង្កេតនិងស្វែងរកចាប់ខ្លួនអ្នកជាប់ពាក់ព័ន្ធមួយចំនួនតាក់ទងនឹងសំណុំរឿងកម្មករធ្វើបាតុកម្មនៅផ្លូវវែងស្រេងក្នុងរាជធានីភ្នំពេញកាលពីឆ្នាំ2014លោកហ៊ុនសែនបានថ្លែងបញ្ជាក់ដូច្នេះក្នុងកិច្ចសំណេះសំណាលជាមួយតំណាងកម្មករកម្មការនីរាប់ពាន់នាក់នៅកោះពេជ្រកាលពីព្រឹកថ្ងៃទី10ខែកញ្ញាក្នុងចំណោមអ្នកជាប់ពាក់ព័ន្ធទាំងនោះក៏អាចមានគណៈបកប្រឆាំងទាំងមូលផងដែរហើយបារោះឃើញភស្តុតាងថាមានជាប់ពាក់ព័ន្ធពិតប្រាកដមែននោះគណៈបកនេះត្រូវរំលាយចោលតែម្ដងលោកហ៊ុនសែនចោទថាបាតុកម្មនោះមានគោលដៅផ្ដួលរំលំរដ្ឋាភិបាលស្របច្បាប់របស់លោកជាជាងការតវ៉ាទា
ăn bọc ta mà vậy chờ lá chọn bon tôi bon thông nè tới nhu nhung ba nhà hàng khá tới tùng liê thui cả mà còn à lời nâng tu toát bệnh chi rương đi ở đây sẽ là mê khâu đã bỏng phai nơi tam phơi về riêng bàn chèn mộc chập luôn hơi nơi chập tiết à công đàm pẹp con đường đi phổ dương của bông tam đó rương ấy là ấy thứ ba được cam mong pi lư ta cam mà có cam mà ca đi sna sông đào bay tầm làng bi vót rư kè là bỏ lại khăn càng đi tới thôi ca ba được cam mong pi lư vừa mà đại miên vừa miên ta ba được cam pru rồi luôn tay vào nó đại bình thường chẳng đôi chân này dương mình ai thôi coi đi hà dương nâng pin đất mưa na na khla pẹp bọn tàu pạ tầng mũi pẹp bọn đó bảo pạ tầng mũi pẹp bọn vì cho bán na thả pạ đi tàu ban đồng ly cho đồng rồi hầm bơi khúc kết quát chiết quát vật đi ta mày nhá sao cam mà biết tầng ngọn đi con tầng cây thơ mình chưa ra tay vào đó គណៈបកសង្គ្រោះជាតិនិងបញ្ចូលរួមការបោះឆ្នោតជាតិឆ្នាំ2017បានមិនដោះលែងលោកកឹមសុខាសមាជិកសភាគណៈបកសង្គ្រោះជាតិចំនួន17រូបបានធ្វើពហិការមិនចូលរួមកិច្ចប្រជុំរដ្ឋសភានៅព្រឹកមិញនេះទេដែលពួកគេបានធ្វើដំណើរទៅកាន់ពន្ធនាគារត្រពាំងប្លង់ក្នុងខេត្តត្បូងឃ្មុំវិញក៏បំណងរបស់ក្រុមតំណាងរាជគណៈបកប្រឆាំងគឺដើម្បីទៅសួរសុខទុក្ខនិងឃ្លាំមើលស្ថានភាពនៃការឃុំឃ្លួនលោកកឹមសុខា ប៉ុន្តែត្រូវបានអាជ្ញាធររារាំងទោះយ៉ាងនេះក្តីក្រុមសមាជិកសភាគណៈបកប្រឆាំងដឹកនាំដោយលោកស្រីមូសុខួរបានសន្យាថានឹងបន្តមកតវ៉ានៅមុខពន្ធនាគារនេះនៅរៀងរាល់ថ្ងៃច័ន្ទចាប់ពីថ្ងៃនេះតទៅរហូតដល់តែមានការដោះលែងលោកកឹមសុខាហើយថាគណៈបកនេះនឹងមិនចូលរួមការបោះឆ្នោតជាតិនៅឆ្នាំ2018បើគ្មានការដោះលែងលោកកឹមសុខា ជាប់ជាមួយលក្ខខណ្ឌមួយចំនួនទៀតគណៈបកសង្គ្រោះជាតិបានអះអាងថាគណៈបកនេះនឹងមិនចូលរួមការបោះឆ្នោតជាតិឆ្នាំ2018នោះទេបើមិនមានការដោះលែងលោកកឹមសុខាប្រធានគណៈបកប្រឆាំងលោកស្រីមូសុខួរអនុប្រធានគណៈបកសង្គ្រោះជាតិបានចោទជាសំណួរថាតើការបោះឆ្នោតជាតិនៅឆ្នាំ2018ខាងមុខជាការបោះឆ្នោតដោយសេរីត្រឹមត្រូវឬយុត្តិធម៌ឬទេបើប្រធានគណៈបកប្រឆាំងត្រូវបានចាប់ឃុំខ្លួននិងកាត់ទោសឲ្យជាប់ពន្ធនាគារនោះ ការលើកឡើងរបស់លោកស្រីមូសុខួរបានធ្វើឡើងក្នុងពេលដែលលោកស្រីបានដឹកនាំក្រុមសមាជិកសភាគណៈបកសង្គ្រោះជាតិអមដោយសមាជិកប្រឹក្សាសភាគណៈបកសំរៀងស៊ីសរុបចំនួន 17 រូបដើម្បីទៅសួរសុខទុក្ខលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិដែលកំពុងជាប់ពន្ធនាគារម.3ត្រពាំងប្លង់ស្ថិតនៅក្នុងស្រុកពញាក្រែកខេត្តត្បូងឃ្មុំកាលពីព្រឹកថ្ងៃទី 11 ខែកញ្ញាប៉ុន្តែដំណើររបស់ក្រុមអ្នកតំណាងរាជគណៈបកប្រឆាំងទាំង17រូបត្រូវបានរារាំងដោយអាជ្ញាធរកម្ពុជាប្រមាណជា600នាក់បានទប់ស្កាត់នៅត្រឹមផ្លូវចូលទៅកាន់ពន្ធនាគារ ក្រុមសមាជិកសភានិងប្រឹក្សាសភាគណៈបកប្រឆាំងបានសម្ដែងការសោកស្ដាយចំពោះសមត្ថកិច្ចដែលមិនអនុញ្ញាតឲ្យពួកគេចូលទៅកាន់ពន្ធនាគារមកបីដើម្បីសួរសុខទុក្ខលោកកឹមសុខាបើទោះបីជាក្រុមតំណាងរាស្ត្របានដាក់សំណើសុំត្រឹមត្រូវតាមច្បាប់ហើយក្តី នៅក្នុងលិខិតបដិសេធរបស់ចៅក្រមស៊ើបសួររបស់តុលាការក្រុងភ្នំពេញបានលើកហេតុផលថាករណីរបស់លោកកឹមសុខាកំពុងស្ថិតនៅក្នុងដំណាក់កាលនៃការស៊ើបសួរហើយដូច្នេះមិនទាន់អាចអនុញ្ញាតឲ្យក្រុមតំណាងរាស្ត្រចូលជួបបាននោះទេទោះជាយ៉ាងនេះក្តីលោកស្រីមូសុខួរ
នុប្រធានគណៈបក្សសង្គ្រោះជាតិបានធ្វើសេចក្តីថ្លែងការណ៍ខ្លីមួយទៅកាន់អ្នកកសាននៅមុខពន្ធនាគារនេះដោយបានចោទជាសំណួរពីភាពស្របច្បាប់នៃការបោះឆ្នោតជាតិនៅឆ្នាំ2018ខាងមុខនេះថាតើជាការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ឬទេបើគ្មានការចូលរួមពីគណៈបក្សប្រឆាំងតើសហគមន៍អន្តរជាតិនឹងទទួលស្គាល់រដ្ឋាភិបាលថ្មីដែលកើតចេញពីការបោះឆ្នោតនេះដែរឬទេនៅក្នុងសេចក្តីថ្លែងការណ៍ខ្លីនេះលោកស្រីមូសុខួរបានបញ្ជាក់ពីជំហររបស់គណៈបក្សប្រឆាំងនៅពេលនេះថាលោកកឹមសុខានៅតែជាប្រធានគណៈបក្សសង្គ្រោះជាតិហើយបានសន្យាថាក្រុមសមាជិករដ្ឋសភានិងប្រសិទ្ធិគណៈបក្សប្រឆាំងនឹងបន្តមកតវ៉ានៅមុខពន្ធនាគារនេះនៅរៀងរាល់ថ្ងៃច័ន្ទចាប់ពីថ្ងៃនេះតទៅរហូតទាល់តែមានការដោះលែងលោកកឹមសុខាសូមបញ្ជាក់ដែរថានៅក្នុងការប្រជុំមុខដាក់គ្នារវាងក្រុមអ្នកតំណាងរាជគណៈបក្សសង្គ្រោះជាតិនិងអាជ្ញាធរកាលពីព្រឹកថ្ងៃទី11ខែកញ្ញានេះมันមានការប៉ះទង្គិចគ្នានោះទេវិសុសំឡេងកម្ពុជាក្រមសូមលើកយកមាត្រា1ដល់3នៃសេចក្តីប្រកាសជាសកលរបស់អង្គការសហប្រជាជាតិស្ដីពីសិទ្ធិជនជាតិដើមដែលអានដោយលោកសឿងសម្រេចជាទីប្រឹក្សានៃសហព័ន្ធខ្មែរកម្ពុជាក្រមមកផ្សាយជូនប្រិយមិត្តបានស្ដាប់ដូចតទៅខ្ញុំគណៈខ្ញុំសូមក្រាបថ្វាយបង្គំប្រធារានុធិរៈគ្រប់ព្រះអង្គជាពិសេសព្រះអង្គដែលគង់នៅកម្ពុជាក្រមរួមជាមួយនឹងជនរួមលោហិតជាខ្មែរយើងទាំងអស់ដែលកំពុងតែរស់នៅលើទឹកដីកម្ពុជាក្រមជាទីគោរពនិងជាទីស្នេហាយោងទៅលើប្រវត្តិសាស្ត្រនៃការរស់នៅរបស់ជនជាតិខ្មែរយើងនៅលើទឹកដីកម្ពុជាក្រមដែលមានរយៈពេលរាប់ពាន់ឆ្នាំមកហើយដោយមានទឹកតាំងជាវត្តអារាមជាទីសក្ការបូជាពុទ្ធសាសនាស្ថានីយប្រវត្តិសាស្ត្រសិលាចារឹកបុរាណវត្ថុបុរាណដ្ឋានអក្សរសាស្ត្រភាសានិយាយវប្បធម៌អរិយធម៌ទំនៀមទម្លាប់ប្រពៃណីរឿងព្រេងនិទានរហូតដល់វត្ថុបុរាណដែលគេបានកោះឡើងពីក្នុងអន្លង់សីមានៅពេលបញ្ចុះសីមានៅព្រះវិហារនៃតាមវត្តអារាមនានាទាំងអស់នេះបានបញ្ជាក់ថាខ្មែរយើងដែលកំពុងរស់នៅកម្ពុជាក្រោមពិតជាជនជាតិដើមពិតប្រកបមែនខ្ញុំគណៈខ្ញុំជ្រាបឱកាសនេះសូមសូត្រប្រគេនជូននៅសេចក្តីប្រកាសរបស់អង្គការសហប្រជាជាតិស្រីអំពីជនជាតិដើមទាំងស្រុងសេចក្តីប្រកាសនេះគឺបានត្រូវធ្វើឡើងនៅថ្ងៃទី13ខែកញ្ញាឆ្នាំ2017គឺជាការអនុម័តដោយមហាសន្និបាតនៃអង្គការសហប្រជាជាតិអំពីសិទ្ធិជនជាតិដើមដែលមានប្រទេសចូលរួមទាំងអស់144ប្រទេសបានបោះឆ្នោតគាំទ្រហើយដំបូងមាន4ប្រទេសដែលបោះឆ្នោតប្រឆាំងនិង11ប្រទេសបោះឆ្នោតអនុប្រវត្តិប៉ុន្តែ4ប្រទេសដែលបោះឆ្នោតជំទាស់នោះក្រោយមកក៏បានបោះឆ្នោតគាំទ្រវិញមានប្រទេសអូស្ត្រាលីកាណាដានូហ្សេឡង់និងសហរដ្ឋអាមេរិកជាបន្តនេះខ្ញុំគណៈខ្ញុំសូមសូត្រពីមាត្រា1រហូតដល់មាត្រា46ម្ដងមួយមាត្រាមានសេចក្តីដូចតទៅនេះមាត្រា1ជនជាតិដើមមានសិទ្ធិដោយរីករាយពេញលិញជាសមូហភាពឬជាបុគ្គលចំពោះសិទ្ធិមនុស្សនិងសេរីភាពជាមូលដ្ឋានដោយដែលបានត្រូវទទួលស្គាល់ដោយធម្មនុញ្ញសហប្រជាជាតិសេចក្តីប្រកាសជាសកលស្តីពីសិទ្ធិមនុស្សនិងច្បាប់សិទ្ធិមនុស្សអន្តរជាតិមាត្រា2ជនជាតិដើមនិងបុគ្គលជាជនជាតិដើមមានសេរីភាពនិងសមភាពដោយប្រជាពលរដ្ឋនិងបុគ្គលដទៃទៀតព្រមទាំងមានសិទ្ធិរួចផុតពីការរើសអើងគ្រប់រូបភាពក្នុងការអនុវត្តសិទ្ធិជាពិសេសដោយផ្អែកលើមូលដ្ឋាននៃដើមកំណើតឬអត្តសញ្ញាណរបស់ខ្លួនជាជនជាតិដើមមាត្រា3ជនជាតិដើមនិងបុគ្គលជាជនជាតិដើមមានសេរីភាពនិងសមភាពដោយប្រជាពលរដ្ឋនិងបុគ្គលដទៃទៀតព្រមទាំងមានសិទ្ធិរួចផុតពីការរើសអើងគ្រប់រូបភាពក្នុងការអនុវត្តសិទ្ធិជាពិសេសដោយផ្អែកលើមូលដ្ឋាននៃដើមកំណើតឬអត្តសញ្ញាណរបស់ខ្លួនជាជនជាតិដើមមាត្រា3ជនជាតិដើមមានសិទ្ធិស្វ័យសម្រេច
tam smart day nay sati ni chun chit daom thua sikadai samraich ampi sathanapheap niyobai robos khluon doy serai ning thua ka aphivot setakich sangkomakich ning bopatho robos khluon doy serai យើង ខ្ញុំ សូម ស្លេះ នីតិ អាន នៅ សេចក្តី ប្រកាស ជា សកល របស់ អង្គការ សហ ប្រជា ជាតិ ស្តី ពី សិទ្ធិ ជនជាតិ ដើម តែ ត្រឹម នេះ សិន សូម លោក អ្នក រង់ ចាំ ស្ដាប់ ភាគ បន្ត នៅ ក្នុង កម្មវិធី ផ្សាយ នៅ ថ្ងៃ ស្អែក ទៀត ចា លោក អ្នក ស្ដាប់ ជា ទី មេត្រី កម្មវិធី ផ្សាយ នៃ វិទ្យុ សំឡេង កម្ពុជា ក្រោម ដែល បាន ផ្សាយ ជូន លោក អ្នក ស្ដាប់ នៅ ពេល នេះ ចាប់ តាំង ប៉ុណ្ណេះ សូម លោក អ្នក នាង រង់ ចាំ ស្ដាប់ កម្មវិធី ផ្សាយ និង អាន ព័ត៌មាន របស់ យើង ខ្ញុំ ជា រៀង រាល់ ថ្ងៃ តាម រយៈ គេហទំព័រ www.pokk.net និង ខ្ញុំ ថៃ សុជាតា ព្រម ទាំង សហការី នៃ ក្រុម ផ្សាយ ទាំង អស់ សូម អរគុណ និង សូម ជម្រាប លា